ប្រិមត្តជាទីមេត្រីក្តៅក្តៅថ្ងៃនេះកានច្រើនមិនធ្លាប់មានក្រសួងសុខាភិបាលបន្តរកឃើញអ្នកឆ្លងកូវីដ -19 ថ្មីរហូតដល់841នាក់ខណៈអ្នកជំងឺចំនួន61នាក់បានជាសះស្បើយចំពោះតនន័យស្លាប់កើនឡើង106នាក់ ក្រសួងសុខាភិបាលនៅព្រឹកថ្ងៃទី3ខែឧសភាឆ្នាំ2021នេះបានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ពីការបន្តរកឃើញអ្នកឆ្លងកូវីដ -19 ថ្មីរហូតដល់841នាក់ខណៈអ្នកជំងឺចំនួន61នាក់បានជាសះស្បើយនិងអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យវិញ សេចក្តីប្រកាសព័ត៌មានដែលបណ្ដាញព័ត៌មាន Fresh News ទទួលបានបញ្ជាក់ថាអ្នកឆ្លងទាំង841នាក់រួមមាននៅរាជធានីភ្នំពេញចំនួន525នាក់កណ្ដាល33នាក់កំពង់ស្ពឺ6នាក់ព្រះសីហនុ62នាក់តាកែវ9នាក់ប្រៃវែងមួយនាក់កំពង់ចាម21នាក់ត្បូងឃ្មុំ9នាក់កំពង់ធំ15នាក់សៀមរាប7នាក់និងខេត្តបន្ទាយមានជ័យ153នាក់សម្រាប់អ្នកជាសះស្បើយ ទាំង61អ្នកវិញរੂមែនរាយធនីភ្នំពេញ19អ្នកព្រះសិហនុ30អ្នកតាកែវ7អ្នកខេត្តប្រៃវែង4អ្នកបន្ទាយមានជ័យម្នាក់ដោយទទួលលទ្ធផលធ្វើតេស្តអវិជ្ជមាន2លើកត្រូវបានអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យប៉ុន្តែត្រូវបន្តធ្វើច իտ ាល័យសាក់14ថ្ងៃដើម្បីតាមដានសុខភាពសូមជំរាបថាគិតត្រឹមម៉ោង7:00នាទីព្រឹកថ្ងៃទី3ខែឧសភាឆ្នាំ2021នេះកម្ពុជាបានរកឃើញអ្នកឆ្លងសរុបចំនួន មួយ55361នាក់អ្នកជាសះស្បើយចំនួន5430នាក់អ្នកកំពុងសម្រាប់ព្យាបាលចំនួន9518នាក់និងអ្នកស្លាប់កើនឡើងចំនួន106នាក់ចាថ្ងៃនេះกระทรวงសុខាភិបាលបានបន្តរកឃើញអ្នកឆ្លងโควิด -19 ថ្មីទៀតហើយរហូតដល់841នាក់ដែលចំនួននេះគឺច្រើនមិនធ្លាប់មានពីមុនមកនៅក្នុងប្រទេសកម្ពុជាយើង ចម្ពោះអ្នកស្លាប់វិញកើនឡើង106អ្នកហើយតណ្ណ័យនៃការជិះសះស្បើយគឺមានត្រឹមតែ61អ្នកប៉ុណ្ណោះនៅថ្ងៃនេះដូច្នេះសូមបងប្អូនបន្តបង្កើនការប្រុងប្រយ័ត្នទាំងអស់គ្នាដើម្បីកម្ពុជាឆាប់អស់មេរោគដកកាយសោះហូវកូវីដ19ទោះបីជាកម្ពុជាតណ្ណ័យនេះក៏ថាច្រើនប៉ុន្តែបើប្រៀបធៀបទៅនឹងប្រទេសដទៃទៀតដែលកំពុងរៀបត្បាតមេរោគកូវីដ19ដែរនោះ កំព чее យើងពិតជានៅលេខរៀងឆ្ងាយពីប្រទេសទាំងនោះឆ្ងាយខ្លាំងណាស់ការពីប្រសើរជាងជាបាលចាហើយតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា